បាទអ្នកទាំងអស់គ្នាពាក្យថាទាហានកងទ័ពជួរមុខហើយនឹងទាហាននៅទល់មុខគឺមានន័យខុសគ្នាបាទប៉ុន្តែយ៉ាងណាក៏ដោយជាស្មារតីរួមការពារទឹកដីយើងតែមួយបាទបងប្អូនកុំភ្លេចតាមដានជាមួយខ្ញុំទាំងអស់គ្នាខ្ញុំខានធ្វើវីដេអូបែបនេះយូរហើយប៉ុន្តែនៅពេលនេះខ្ញុំបានឆ្លៀតពេលមកលេងកងទ័ពហើយនឹងបានធ្វើវីដេអូដោយលំបាកនេះជូនដល់បងកងទ័ពកន្លែងនេះមានទេសភាពស្អាតមានកន្លែងកងទ័ពប៉ុន្តែពិបាកផ្លូវឡើងបន្តិចបងប្អូនហើយអ្វីដែលខ្ញុំមកនេះគឺបានមកដិតមន់បានមកលេងកងទ័ពហូបបាយជុំគ្នាមើលគាត់ពុះអស់និយាយទៅជីវភាពប្រចាំថ្ងៃរបស់គាត់យ៉ាងម៉េចសាច់ញញឹមអញ្ចឹងមិនមែននៅក្រោមទេបងប្អូនគឺនៅលើភ្នំតែម្ដងបាទមុននឹងចូលដល់សាច់រឿងវីដេអូនេះខ្ញុំសូមផ្ដាំផ្ញើពាក្យពេចន៍របស់បងកងទ័ពនៅលើជួរភ្នំដងរែកគាត់បានផ្ដាំផ្ញើដល់បងប្អូនប្រជារាស្ត្រតាមវីដេអូខ្ញុំថាបាទពួកគាត់សុខសប្បាយទេហើយស្ថានភាពព្រំដែនមួយរយៈនេះគឺមានភាពល្អប្រសើរបាទទីតាំងដែលខ្ញុំបានមកនេះគឺជាកន្លែងរមណីយដ្ឋានទេសចរហើយជារៀងរាល់ឆ្នាំនៅពេលដែលប្រទេសជាតិយើងសុខសាន្តបាទកន្លែងនេះគឺមនុស្សណែនតែនតាប់ហើយផ្លូវឡើងសឹកដោយសារជារមណីយដ្ឋានទេសចរទឹកធ្លាក់អូទឹកចោលដោយសារតែเพจរបស់ខ្ញុំនេះមានថៃអុកឡុកច្រើនអញ្ចឹងខ្ញុំសូមឲ្យបងប្អូនជួយ like ហើយក៏ដូចជា share comment វីដេអូរបស់ខ្ញុំឲ្យបានច្រើនផងដើម្បីខ្ញុំមានកម្លាំងចិត្តបាទព្រោះថាក្រោយពីបទឈប់បាញ់មកគឺកន្លែងនេះស្ងប់ស្ងាត់អញ្ចឹងខ្ញុំកុំឲ្យបងប្អូនកងទ័ពយើងគាត់បាទមានភាពថាស្ងាត់ពេកខ្ញុំបានទៅលេងនៅទឹកធ្លាក់ផងហើយក៏បានឆ្លៀតទៅដិតមន់ញ៉ាំជាមួយពួកគាត់ផងដើម្បីសួរសុខទុក្ខដល់ពួកគាត់បាទក្នុងដំណើរឡើងភ្នំដ៏លំបាកនេះយើងក៏បានពំនាំនៅគ្រឿងឧបភោគបរិភោគក៏ដូចជាអំណោយសប្បុរសជនពិសេសគឺបងសេរីរតន៍ដែលជាម្ចាស់សន្តាគារអង្គររីសតនៅខេត្តសៀមរាបបាទក៏បានផ្ញើតាមរយៈខ្ញុំបានយកទៅជូនដល់ពួកគាត់ដែរបាទអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថារដូវកាលភ្ជុំបិណ្ឌនេះគឺពួកគាត់ប្រហែលជាមិនមានពេលបានទៅជួបជុំបងប្អូនទេអញ្ចឹងក្នុងរដូវកាលភ្ជុំបិណ្ឌផងហើយខ្ញុំបានទៅលេងពួកគាត់ផងខ្ញុំក៏បានចូលរួមប្រឆាំងជាមួយនឹងការប្រើប្រាស់ផលិតផលថៃផងអញ្ចឹងខ្ញុំកាន់ផលិតផលខ្មែរក្នុងរដូវកាលភ្ជុំបិណ្ឌនេះបាទទៅលេងពួកគាត់ដើម្បីឲ្យគាត់បានភ្លក់ជាមួយនឹងរសជាតិបាទកម្ពុជាកូឡាគឺជាផលិតផលខ្មែរក្រមសហគ្រិនខ្មែរបាទគឺជីបម៉ុងហើយនឹងខ្មែរបែវរីជីបាទកម្ពុជាកូឡារសជាតិនៃភាពរីករាយហើយអ្នកទាំងអស់គ្នាត្រូវចាំថាយើងត្រូវតែគ្រប់គ្រងផលិតផលខ្មែរគ្រប់គ្រងកម្ពុជាកូឡាគុណភាពស្តង់ដារអន្តរជាតិហើយចំពោះមុខម្ហូបទាំងអស់បាទគឺបាទដាក់ជាមួយនឹងបាទកម្ពុជាកូឡាគឺចាប់ជាតិឆ្ងាញ់តែម្ដងបងប្អូនឃើញពួកគាត់កំពុងតែធ្វើការហត់យើងបដូររសជាតិដិតមន់ជាមួយនឹងកម្ពុជាកូឡាក៏ដូចជាឲ្យគាត់ពិសាបាទជាមួយនឹងកម្ពុជាកូឡាហើយពួកគាត់លន់មាត់ថាស្លោនៅលើនេះយើងពេលអត់គ្នាយើងពុះទុកទៅហើយឆ្អត់ទេបាទនេះឲ្យមួយជាក់ពេញជាតិទេនេះអានេះមិនមែនវិជាទេណាវិជាឆ្ងាញ់បាទអរគុណណាបងឆ្ងាញ់ជាតិបងជាក់វងបែកញើចេះបងទៅមានកម្លាំងបងអូដាក់ទៅមានកម្លាំងនេះរសជាតិមិនឈ្ងុយទេឈ្ងុយបោះខ្មែរយើងផលិតក្នុងប្រទេសជាចេះពងហត់ផងលើកម្ដងចង់ពាក់កដាលបាទបាទអញ្ចឹងនេះជាពាក្យពិតរបស់ពួកគាត់បងប្អូនគាត់បានពិសាហើយគាត់លន់មាត់បែបហ្នឹងបាទអញ្ចឹងយើងត្រឡប់មកសាច់រឿងវីដេអូវិញបាទអ្នកទាំងអស់គ្នាបានឃើញហើយឆន្ទៈបំរើការពារទឹកដីរបស់បងកងទ័ពគឺធំធេងមែនទែនគាត់លះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីមករស់នៅបាទការពារទឹកដីហើយការរស់នៅមិនមែនរស់នៅបាទមានចង្ហាល់មានម៉ាស៊ីនត្រជាក់ទេគឺនៅព្រំដែនអ្នកទាំងអស់គ្នានឹងបានដឹងគ្រប់គ្នាហើយថារស់នៅបែបម៉េចអ្វីដែលខ្ញុំបានថតអ្វីដែលខ្ញុំបានធ្វើទាំងអស់នេះសូមទទូចបងប្អូនជួយបន្តចែករំលែកព្រោះเพจខ្ញុំនេះបាទថៃវាព្យាយាមអុកឡុកធ្វើម៉េចឲ្យเพจខ្ញុំខូចហើយខ្ញុំសូមបញ្ជាក់ថាបាទវីដេអូរបស់ខ្ញុំនេះគឺអត់មានផលអវិជ្ជមានណាមួយដល់បងកងទ័ពទេព្រោះខ្ញុំគោរពណាស់ទីតាំងគោរពណាស់កន្លែងលាកការរបស់បងកងទ័ពហើយមួយទៀតអ្នកនរគ្នាតែងតែបារម្ភរឿង location គឺអត់មានទេបងប្អូនเพจរបស់ខ្ញុំក៏បាន fake location ហើយមួយទៀតទូរស័ព្ទរបស់ខ្ញុំក៏បានបិទអស់ដែរហើយអ្វីដែលខ្ញុំថតនេះគឺខ្ញុំគោរពទៅតាមគោលការណ៍កងទ័ពកន្លែងដែលខ្ញុំថតបានខ្ញុំថតកន្លែងដែលមិនមានការអនុញ្ញាតកន្លែងណាដែលមានហានិភ័យដល់ពួកគាត់គឺខ្ញុំអត់ថតទេខ្ញុំសូមបញ្ជាក់ជូនបងប្អូនប៉ុណ្ណឹងអរគុណមែនទែនបងប្អូនកុំភ្លេចជួយគ្រប់គ្រងក៏ដូចជាទិដ្ឋភាពទាំងអស់នេះអ្នកទាំងអស់គ្នាបានឃើញហើយមិនមែននៅក្រោមទេគឺនៅលើភ្នំហើយគប់ជួនដែលខ្ញុំបានមកលេងនៅតំបន់ទេសចរខ្ញុំក៏បានពំនាំនៅផលិតផលខ្មែរបាទកម្ពុជាកូឡាក៏ដូចជាដិតមន់ហូបជាមួយពួកគាត់បាទនាំយកនៅគ្រឿងឧបភោគបរិភោគក៏ដូចជារបស់ប្រើប្រាស់មួយចំនួនមកដល់ពួកគាត់ដោយផ្ទាល់អរគុណអ្នកទាំងអស់គ្នាកុំភ្លេចតាមដានវីដេអូខ្ញុំបន្តទៀតបាយបាយ